ណែតគាត់ទៅបកស្រាយលោអង្គការសហគមន៍ជាតិនោះបងប្អូនហើយមានរឿងលេងសើចណាកងទ័ពចិននៅរៀងកងទ័ពចិននៅឯណាកោះកុងឥឡូវហ្នឹងធ្វើអាប្រៃជីកភូណនហ្នឹងវាថាធ្វើសម្រាប់ឲ្យនាវាទ័ពចិនចូលហើយរដ្ឋធម្មនុញ្ញរបស់កម្ពុជាអះអាងយ៉ាងច្បាស់ថាអត់មានទ័ពណាមកដាក់នៅកម្ពុជាទេកម្ពុជាមានចាំបាច់អីត្រូវការទ័ពចិនឯណាមកដាក់ដើម្បីអីហើយចិនមកដាក់នៅកម្ពុជាហ្នឹងក៏ដល់សួរថាដើម្បីអីហើយកម្ពុជាត្រូវការទ័ពចិនហ្នឹងដើម្បីអីចឹងពួកអានេះវាចោតប្រកាន់ទាំងងងើពួកអាងងើនេះបងប្អូនណាស់ដល់ថាមិនវាឲ្យកម្ពុជារស់ដោយស្រួលកសាងប្រទេសដោយដៃទាំងពីរវាបកទុកលំបាកឲ្យកម្ពុជាយើងមិនថាយីពួកអានេះវាមិនវាដល់អាបរទេសសូវអាខ្មែរគ្នាឯងប្រឆាំងនៅក្រៅប្រទេសនេះចាក់ស្គរចាក់ចកេះចាក់ជកងខ្លាំងណាពួកអស់នេះសុខអមអ្នកចောက်នោះឲ្យទៅមើលតខែមទៀតសួស្តីសុខាតចោតប្រកាន់កម្ពុជាសួស្តីលោកសុខាសួស្តីភ្នំមាសមិនដែរដើម្បីស្វែងរកអ្នកខ្មែរភ្នំមាសហ្នឹងមិនដែរឃើញមកគោលដៅមួយគត់របស់គេHello ហងសុខាន់ណារ៉ាជាលេសដើម្បីបំរើមហិច្ឆតាភូមិសាស្ត្រនយោបាយរបស់គេលោកសុខាន់ណារ៉ានេះក៏យើងដូចអ្នកថ្មីដូចថ្មីដែរសម្រាប់ account នោះជាបន្តអរគុណដែលបានចូលមកកងតបចិននៅស្ថានកងតបជើងទឹកព្រៀមពេលនេះគេមកប្រឌិតរឿងប្រេជីកដៃជុំហ្វូណនម្ដងដែលគេលើកឡើងទាំងល្ងឹតល្ងងថាប្រេជីកនេះនឹងសម្រួលដល់កងតបជើងទឹកចិនជិតព្រំដែនវៀតណាមបន្ថែមទៀតទាំងដែលប្រេជីកដៃជូហ្វូណនកំពុងស្ថិតនៅក្នុងគម្រោងនៅលើក្រដាស់នៅឡើយបងប្អូនប្រជាជនកម្ពុជាជាទីគោរពស្នេហាសាកនាំគ្នាពិចារណាសាររបស់សម្ដេចលោកលោកខ្ញុំសមរអតីតនាយករដ្ឋមន្ត្រីកម្ពុជានៅបច្ចុប្បន្នជាប្រធានព្រឹទ្ធសភាដែលសម្ដេចបានផ្ញើដាស់តឿនដល់មិត្តភ័ក្តិឬមិនមែនមិត្តភ័ក្តិលើចំណុចមួយចំនួនដូចខាងក្រោម1តើកម្ពុជាត្រូវការកងទ័ពចិនមកធ្វើអ្វីសួស្តីបងសុកយូនវាយឡើងបងប្អូនជាតិនិងវៀតណាមជាប្រទេសជិតខាងប្រកបដោយមិត្តភាពនិងសហប្រតិបត្តិការល្អលើគ្រប់វិស័យ3ចិននិងវៀតណាមមានទំនាក់ទំនងល្អនិងជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយ4តើកម្ពុជាឆោតល្ងង់រហូតដល់យកកងទ័ពចិនមកនៅក្នុងប្រទេសរបស់ខ្លួនដែលវាផ្ទុយជាមួយរដ្ឋធម្មនុញ្ញរបស់ខ្លួនឬនឹងវាថាធ្វើប្រាជីកភូណនដើម្បីឲ្យកងទ័ពចិននេះវាកងទ័ពចិនមកបោះទីតាំងអីចឹងប៉ុន្តែមានលក្ខណៈពិសេសមួយយើងអាចនិយាយបានទេបើសិនប្រាជីកភូណននឹងធ្វើហើយឧទាហរណ៍កងទ័ពចិនគេមកនេះវាគេបើកចូលមកគេមកទំនាក់ទំនងមកធ្វើការងារអីម្ដងប្រការហ្នឹងវាជារឿងធម្មតាតាហើយមិនមែនតែកងទ័ពចិនទេកងទ័ពណាក៏ដោយប្រៃជីកភូណនហើយមកបើកលើនឹងនោះបើតាមលក្ខណៈប្រណិបត្តិការមិត្តភាពឬក៏ទំនាក់ទំនងល្អអាហ្នឹងមកបើកមកតែអនាគតមិនមែនតែនាវាទ័ពចិនទេនាវាទ័ពជប៉ុននាវាទ័ពអាមេរិកនាវាទ័ពអង់គ្លេសនាវាទ័ពប្រាំងមកបើកលើប្រៃជីកភូណនហ្នឹងទៅអាហ្នឹងមកក្នុងលក្ខណៈទំនាក់ទំនងមិត្តភាពល្អសហប្រតិបត្តិការល្អជាមួយគ្នា
យើងមិនអាចបកែកបានថាជីកប្រែកភូណននឹងដាច់ខាតមិនអោយតបនាវាតបចិនមកបើកនៅលើហ្នឹងយើងមិនអាចថាអញ្ចឹងបើកប៉ុន្តែមានបើកមកឈរជើងអីនោះហ្នឹងសម្រាប់ទៅប្រឆាំងនឹងប្រទេសជិតខាងណាកម្ពុជាអត់ចាំបាច់ត្រូវការតបចិនណាមកជួយការពារទេកម្ពុជាអត់មានសង្គ្រាមជាមួយណាណាផងណាអ្នកជិតខាងសិទ្ធិសម្ព័ន្ធមិត្តសិទ្ធិមិត្តល្អជាមួយគ្នាអីថៃវៀតណាមឡាវមិនបាច់ចាំត្រូវការកងទ័ពចិនណាមកឈួរជើងជួយការពារកម្ពុជាកម្ពុជាអត់មានបញ្ហាអីផងអញ្ចឹងអាការចោតប្រកាន់នេះចោតប្រកាន់ដោយងងើអកតេបងប្អូនតែចិនឆោតល្ងងរហូតយកកងទ័ពរបស់ខ្លួនអសុស្ដីយ៉ាឡាគីទីជាមួយជាមួយគោរពឯករាជ្យភាពកម្ពុជាពីសំណាក់ចិនឬបាទជួយឆ្លើយសំណួរអាមេរិក53នៃរដ្ឋធម្មនុញ្ញអូណោអាមេរិកវាអីសុបាយងជាមានមូលដ្ឋានយោធាបរទេសនៅលើធ្វើការឆ្លៀតពេលតិចតួចទៅវត្ត55ចែងជួយស្ដីបងមកមិនថាទេស្រួយឲ្យខ្លះមកបងដែលមិនស្របនឹងយ៉ាប់អត់ស្រួយឲ្យកម្លាំងធំអត់នឹកគុណកម្លាំងធំកម្លាំងធំប្រោមទៅរត់ផ្អើលទឹកជន់ជើងគ្នាឡើយជាកម្ពុជាត្រូវលុបចោលចំណុចនេះបានបញ្ជាក់ច្បាស់ថាគ្មានកិច្ចព្រមព្រៀងណាមកបងមកមិនថាទេគាត់លោដល់អាបារាំងនោះគាត់ទៅលេខស្រុកខ្មែរកាបុនចូលឆ្នាំខ្មែរឥឡូវនេះគាត់កំពុងទៅជួបជុំគ្នាជាមួយក្រមសេនាសន្តិភាពនេះក្រមសេនាសន្តិភាពបងប្អូនអាតែមានលោកលីហុងដឹកនាំទៅជួបជុំគ្នានៅផ្ទះពេជ្រារនីរដីមានផ្លូវទឹកដឹកជញ្ជូនទៅកាន់យើងបងមកបន្ទាននេះគាត់ទៅពិសាអាហារជុំគ្នាអាហារមិត្តភាពរវាងខ្មែរបារាំងខ្មែរកម្ពុជាជួយរកទឹកជំនន់ក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមព្រែកនេះឡាព្រែកជីកនេះมันប៉ះពាល់ដល់លំហូរទឹកនៃទន្លេមេគង្គនោះឡើយព្រោះម្យ៉ាងពួកនេះมันតបចូលពីទន្លេមេគង្គទៀតហើយពីមុនវាកាលពីមុនស្គួតយួនឥឡូវដាក់ខ្លួនចេញពីរឿងយួនតិចតិចវាទៅស្គួតចិនម្ដងពួកអាចពួកនេះទីសមុទ្រនោះឡើយយើងកំពុងតែប្រឹងប្រែងសម្បាយជាងគេហើយខ្ញុំស្គត់អស់កោះពួកខ្ញុំមានណាលើមកទេព្រោះយើងអពៃប្រៃខែកងណាកិច្ចព្រមព្រៀងនេះទៅគណៈកម្មការគឺស្ដីលោកវិបត្តិលោកវេតវុទ្ធីសូមស្ដីរតនៈក្នុងគោលបំណងប្រជាជនរតនៈវិសាសនៃភូមិសាស្ត្រនយោបាយអីឈប់បានកំពុងធំអូស្ដីអ្នកកំពុងធំលោកស្ទឹមសបល់ហើយគ្រូខែគ្រប់ក្រុងអស់មកចូលឡាយសូខ្ញុំពួកកែជាងពួកខ្ញុំទេសំណាងត្រង់ពួកនេះឯងកើតក្នុងប្រទេសអ្នកមានឯពួកខ្ញុំក្នុងប្រទេសក្រីក្រទើបសុស្ដីរាជសីជលសាតាឥឡូវចូលប្រធានបទយើងនិយាយគ្នារឿងថ្ងៃ17មេសាលេងទៀតបងប្អូនប្រធានបទខ្ញុំថ្ងៃនេះថ្ងៃ17មេសាឆ្នាំ1975ថ្ងៃនេះឯងបងប្អូនដែលជាថ្ងៃដើមសោតនិកម្មនៅកម្ពុជាដែលប្រជាជនកម្ពុជាភាគច្រើនចងចាំមិនភ្លេចទេថ្ងៃ17មេសាឆ្នាំ75នេះបងប្អូនដែលជាថ្ងៃកំណត់ធ្វើឲ្យមានសោតនិកម្មនៅកម្ពុជាក្រោយពីក្រមប៉ុលពតដែលគេតាំងខ្លួនគេជាអ្នកស្នេហាជាតិនោះបងប្អូនធម្មតាសង្គ្រាមគេច្បាំងគ្នាគេច្បាំងគ្នាគេច្បាំងគ្នាដូចដណ្ដើមទឹកដីដណ្ដើមប្រជាជនហ្នឹងប៉ុន្តែអាខ្មែរក្រហមវាច្បាំងឈ្នះបានប្រជាជនទៅយកប្រជាជនទៅសម្លាប់ចោលអាមិនមែនហ៎បងប្អូន
មើលយើងគិតពិចារណាយើងនិយាយគ្នាអាកន្លែងហ្នឹងលេងតិចមើលបងប្អូនប្រធានបទខ្ញុំថ្ងៃនេះអត់មានអីប្រកាសទេខ្ញុំចង់ផ្ដោតសំខាន់លើអាថ្ងៃ17មេសាហ្នឹងយើងត្រូវរឫសគល់វាបងប្អូនដែលនាំឲ្យមាន3ឆ្នាំ8ខែ20ថ្ងៃ75ដល់79ហ្នឹងដើមកំណើតវាមកពីណាហើយបងប្អូនមិនមានអ្នកល្ងង់ទេណាសុទ្ធតែអ្នកចេះចេញឲ្យទៅរៀននៅអបរាំងនោះសុទ្ធតែបណ្ឌិតសុទ្ធតែអីត្រឡប់មកវិញមកដឹកនាំតស៊ូនៅព្រៃប្រឆាំងនឹងសក្តិភូមិទៅរៀនប្រទេសសេរីទៅរៀនប្រទេសមហាអំណាចប្រទេសសេរីដឹកនាំរបៀបប្រជាធិបតេយ្យតែដល់មកដឹកដល់រៀនចេះត្រឡប់មកស្រុកខ្មែរវិញមកដើរតួប្រឆាំងនឹងរបបលន់ណល់ក្រោយពីបានឈ្នះបានមកកណ្ដាប់ដៃអត់យល់អាទស្សនៈដែលទៅរៀននៅប្រទេសមហាអំណាចប្រជាធិបតេយ្យមកដឹកនាំប្រទេសទៅយល់អារបៀបកុម្មុយនីសក្រហមយកមកដឹកនាំប្រទេសអបអីបើមានស្រីអ្នកលងងឯណាសិតតបណ្ឌិតទៅរៀននៅសុខបរាំងមានប៉ុលពួតមានខៀវសុផនមានអៀងសេរីមានសុនសេនមានណាអីនឹងច្រើនណាស់ដែលសុទ្ធតែបណ្ឌិតដែលរបបការនេះដូចរបបសង្គមរាជនិយមបានបញ្ជូនពួកហ្នឹងឲ្យទៅរៀននៅសុខបរាំងហ្នឹងហើយសុខបរាំងហ្នឹងគេទៅប្រទេសមហាអំណាចប្រទេសសេរីប្រទេសប្រជាធិបតេយ្យសោះទៅមានបង្កើតអាក្រមជ្រុលនិយមគុំនេះក្ហមនៅក្នុងស្រុកបរាំងអាពួករៀបទៅរៀនបានរៀនសូត្រអាគុំនេះក្ហមនឹងមកយំអនុវត្តនៅស្រុកខ្មែរសម្រាប់រុងគៀលបងប្អូនគេធ្វើគេច្បាំងឈ្នះប្រទេសមួយគេអនុវត្តប្រទេសទៅមុខអាពួកនេះអនុវត្តប្រទេសថយក្រោយដូរកោរបស់ដែលសល់ពីរបបលន់លល់គឺបំផ្លាញចោលទាំងអស់ហើយបំផ្លាញចោលណាខ្លួនឯងបាត់អត់កសាងអត់កសាងអញ្ចឹងបើថាដណ្ដើមប្រទេសឈ្នះមកដាក់មកក្តាប់នៅក្នុងដៃមកដឹកនាំដើរថយក្រោយបងប្អូនអនុវត្តថយក្រោយបងប្អូនអត់ឲ្យចាយលុយអត់មានសាលាអត់មានវត្តអារាមអត់មានផ្សារហើយរបស់ដែលខ្លួនមានប្រចាំដែលរបស់ដែលជាសមិទ្ធផលរបស់ខ្លួនហ្មងសម័យនោះបងប្អូនបាត់ភ្នែកមើលទីនោះបងប្អូនអាយុ50នោះបងប្អូនជួបប្រទេសហើយប្រហែលខ្ញុំហ្នឹងបងស្ថានវាងហ្នឹងដឹងថាខ្លាំងជាងគេហើយជំនួសអពុតនេះខ្ញុំនៅកងកុមារវារៀងមិនសូវអីបានទេកងកុមារប៉ិនរឿងអំអត់អាហារដូចតែគ្នាទេតែធ្វើការវាមិនសូវដូចជំនួសបងស្ថានវាទេបងស្ថានវាគាត់ពេញហ្មងអាយុ5 10 6 10ហ្នឹងពេញហ្មងជំនួសពតអញ្ចឹងវាអត់មានប្រទេសណាដែលច្បាំងជ្រះដណ្ដើមប្រជាជនបាននៅក្នុងដៃហើយសម្រាប់ប្រជាជនចោះបងប្អូនកសាងប្រទេសថយក្រោយអ្វីដែលសមិទ្ធផលរបស់អ្នកមុនដឹកនាំអាខ្លួនឯងមកក្រោយហ្នឹងឡើងមកដឹកនាំបំផ្លាញចោលទាំងអស់ហើយសពថ្ងៃហ្នឹងបងប្អូននៅមានពួកអាឈាមខ្មៅអាឈាមចង់បំផ្លាញជាតិហ្នឹងនៅមាននៅឡើយទេបងប្អូនតែវានៅក្រៅប្រទេស
បងប្អូនមើលដឹកនាំរបៀបសំរាំងស៊ីហ្នឹងនឹងក្រុមបាក់ពួកបងប្អូនមើលអាកឹមសុខវាថាប្រជាភូណនហ្នឹងឲ្យធ្វើទៅប៉ុន្តែធ្វើឲ្យថ្ងៃណាមួយវាឈ្នះវាដូរឈ្មោះណែចូលវាពាក់ព័ន្ធអីឲ្យឈ្មោះឲ្យអីហ្នឹងមើលអាកឹមសុខវាអត់ទទួលស្គាល់សមិទ្ធផលអ្នកអ្នកមុនទេអញ្ចឹងបានសេចក្តីថាពេលដែលវាឈ្នះវាត្រូវបំផ្លាញចោលទាំងអស់អាហ្នឹងមកពួកបណ្ដាញប្រជាជនឲ្យចេញពីទីក្រុងមកហូបរួមស៊ីរួមដោយគេនិយាយថានយោបាយសិតស្មើគ្នាគេធ្វើឲ្យប្រជាជនខ្មែរទាំងអស់ទាំងអ្នកមានអ្នកក្រទាំងមន្ត្រីអុកញ៉ាកាហបដីឡើងឲ្យមកនៅស្មើគ្នាទាំងអស់ហើយមានប្រទេសណាគេធ្វើអញ្ចឹងបងប្អូនក្រមឈានមុខលើកទំនប់ជីកបលាយបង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 ស្ថានវិញគាត់ចប់ហើយអាយុ6 10ហ្នឹងរែកដីពីបាតបលាយទៅលើខ្នងទំនប់សត្វបកីធួតនេះនោះបកីគេដាក់ធម្មតាបកីគេមួយរែកហ្នឹងមានបកីតា2ទេបងឋានវាងអីនេះគាត់អឺគាត់ពេញបំលោះដាក់បកីឲ្យសាមខាង4អើហើយក្បាលគង់ដល់ម៉ោងហើយក្បាលគង់ខ្ញុំចាំអត់ភ្លេចទេពេលបងប្អូនណាពេលខ្លះឥឡូវហ្នឹងបងប្អូនខ្ញុំនៅដេកជាសពឃើញជំនន់ពលពតគេធ្វើបាបខ្ញុំខ្ញុំដេកយសពឃើញគេទៅសុំបបគេគេយកវែកវាយក្បាលខ្ញុំពេលខ្លះខ្ញុំនៅដេកយសពម្ដងមកកើតឃើញអាចំនួនហ្នឹងបងប្អូនហើយមើលរយៈពេល46ឆ្នាំហើយនៅដេកយសពឃើញទៀតជួនកាលសែងប៉ែអីប៉ែឡែមិនអូសត្វរត់គេបញ្ចោខ្ញុំហ្នឹងក៏រីដែរខ្ញុំក៏បានសែងក៏ខ្ញុំក៏បានលើកបាយដែរបងបងថាវាខ្ញុំបានដែរណាកងកម្មាអាយុ10ឆ្នាំពី10ឆ្នាំហ្នឹងសែងដៃពីបាតបាយយកដាក់ខ្លួនខ្នងហ្នឹងហើយសរុបគេចូលហើយអាមេកងគេហ្នឹងដូចអត់មានកភ្លើងហ្នឹងដូចមានដបងអីមួយហើយមួកកតាប់គេហើយអាវខ្មៅខោខ្មៅហើយគេក៏វត្តតើវត្តកសែងនៅចកេះគេគេដើរលើខ្នងលើខ្នងបលាយនឹងគេដើរទៅដើរមកមើលអាណារៀងស្រួលទាញវឹកទៅបាត់រហូតហ្មងជុងកាត់ទាត់ពីបញ្ជើងជុងកាត់ទៀកកភ្លៀងកោសាហាវហើយអាអ្នកធ្វើឆ្លប់ធ្វើអីហ្នឹងច្រើនតែគេឲ្យយកអ្នកមូលដ្ឋានទេយកមកធ្វើអើមានកចាយទៀតមានកចាយមានមេក្រូទៀតបងថាវាក៏មានមេក្រូទៀតអីឈឺចាប់បំផុតបងប្អូនខ្ញុំនៅដេកសពថ្ងៃហ្នឹងម្ដងកាលពីឆ្នាំមុនម្ដងខ្ញុំដេកយសពឮសូរសំឡេងជួងសំឡេងជួងគេវាយជួងឲ្យយើងទៅហូបបាយទៅខ្ញុំដេកយសពឃើញចាហើយបងប្អូនអើយអាសំឡេងជួងនេះសំឡេងជួងទី1ដាស់យើងឲ្យងើបទៅធ្វើការម៉ោងម្ដង4និង4កន្លះហ្នឹងជួងងើបទៅធ្វើការហើយសំឡេងជួងទី2ម៉ោងប្រហែលម៉ាត់10
មកអានឹងសំឡេងជួងប្រមូលឲ្យមហូបបាយសម្រាប់15នាទីអីឲ្យមហូបបាយហើយសមិទ្ធផលអាទ្រពសម្បត្តិដែលយើងមានស្លាប់ព្រះមួយចានមួយឬក៏កម៉ែលកាច់ចំណងហ្នឹងគេប្រើកម៉ែលអាកម៉ែលហ្នឹងបងអូនរៀងតវិញហ៎រៀងតវិញហើយរៀងខូងហ្នឹងហ៎អាហ្នឹងគេហៅកម៉ែលកម៉ែលហ្នឹងគឺជាអាហ្នឹងកងទ័ពអាមេរិកដែលទៅជួយលន់ណល់ហ្នឹងវាសេះសល់នៅហ្នឹងចំណងអពតហ្នឹងគេយកអាកម៉ែលហ្នឹងមកហើយអាស្លាប់ព្រះហ្នឹងគឺខ្ញុំមានស្លាប់ព្រះដែកមួយយកខ្សែគោហ្នឹងហើយអាខោនេះអាខោហ្នឹងវាអត់មានខ្សែក្បាត់ទេហើយខោលុងដល់ខោលុងយកខ្សែគោហ្នឹងយកមកចងធ្វើខ្សែក្បាត់ហើយខ្ញុំចងអាស្លាប់ព្រះខ្ញុំនឹងអាខ្សែក្បាត់ហ្នឹងមកស្លាប់ព្រះចងអាខាងផ្លែវាហ្នឹងអញ្ចឹងបានថាសម្បត្តិដែលយើងមានជាប់ខ្លួនគឺស្លាប់ព្រះមួយចានមួយខោអាវខោមួយអាវមួយតែប៉ុណ្្នឹងទេជួនកាលគេអ្នករៀងគ្រាន់បើគេមានកម៉ាមួយឥឡូវយើងប្រៀបធៀបមកឥឡូវមានអីខ្លះស្លាប់ព្រាពាក់កខ្ញុំចងចកេះខ្ញុំចងចកេះព្រោះអីខ្ញុំយកអាខ្សែគោធ្វើខ្សែក្បាត់មួយខ្ញុំចងនៅជាប់ចកេះហ្នឹងស្លាប់ព្រាហ្នឹងស្លាប់ព្រាស្រឡាញ់ជាងនាឡិកានេះអត់មានអីលើអាស្លាប់ព្រាទេពេលខ្លះអាស្លាប់ព្រាខ្ញុំហ្នឹងវាអាដែកក្រមេរត់អាដែកញោមមកអាចយកទៅជីករនក្តាមបានអាស្លាប់ព្រាខ្ញុំហ្នឹងជីតឡងមីបានអាស្លាប់ព្រាខ្ញុំហ្នឹងស្លាប់ព្រាប៉ុណ្ណាណីហ្នឹងហើយអាវខ្មៅអាវខ្មៅមួយខោខ្មៅមួយហ្នឹងដាច់លហែកហើយព្រោះអីមែនអាមកផ្លែហ្នឹងដេកនៅហ្នឹងទៅធ្វើការនៅហ្នឹងពាក់ម្ហូបបាយនៅហ្នឹងហើយពេលដែលបោកគក់ចោលទៅក្នុងទឹកហ្នឹងនៅអាអាវនៅខ្លួនខោនៅខ្លួនចោលនៅក្នុងទឹកហ្នឹងដែរទៅដល់កណ្ដាញីញីញីងើបទៅវិញឲ្យឈ្មោះនៅហ្នឹងមានបានយកទៅហាលនៅណាហើយឈ្មោះនៅខ្លួនហ្នឹងទាំងខោនិងអាវហ្នឹងប៉ុនជំនាន់ហ្នឹងដល់មានការដមោះការអើកែស្គមតែប៉ុណ្ណឹងតាអញ្ចឹងបានថារំលឹកដល់រឿងហ្នឹងមេបាយខ្ញុំលួចឆ្នាំងលោកមារីគាត់ថាម៉េចខ្ញុំលួចឆ្នាំងដីវាឲ្យគេដំធ្វើជាកម៉ែលឲ្យអូលួចឆ្នាំងបាទលួចឆ្នាំងយកទៅដំកម៉ែលអាកម៉ែលហ្នឹងអាហ្នឹងដូចជាសម្រាប់ដាក់ទឹករបស់តអាមេរិកតាគេហៅកម៉ែលហ្នឹងខ្ញុំមានអាហ្នឹងមួយខ្ញុំមានអាកម៉ែលហ្នឹងមួយស្លាប់ព្រាមួយអូមើលថែខាងអាសភាហើយកម៉ែលហ្នឹងអត់មានអាណាលួចបានមើលថែសម្លឹងពេលទៅធ្វើការជីកបលាយសែងកាត់ធៀងតាមបៃសនធៀងខេត5ដាក់ខ្សែហ្នឹងសភាខ្ញុំនៅក្បាត់តកែអាកម៉ែលខ្ញុំហ្នឹងស្ពាយក្នុងខ្លួនអត់មានបាត់ទៅណាទេអញ្ចឹងបានថាសមិទ្ធផលគេមរតកដែលជាប់ខ្លួនជំនាន់នោះគឺស្លាប់ព្រះហើយនឹងកម៉ែលហ្នឹងហើយអូអូនហើយអត់មានចង់បានអីទេដើរឃើញមាសក៏មើលដែរជំនាន់ដល់ឡូវឆ្លោះស្បាំងគ្នាដើមដីដើមនេះគ្នាហេបានថា
ហើយគ្មានអ្នកមានគ្មានអ្នកក្រស្មើគ្នាទេហើយបងប្អូនណាធម្មតាអ្នកទីក្រុងដូចជាកូនស័ក5ដូចជាកូនមន្ត្រីកូននេះកូននោះគេមិនអត់ទៅនៅក្រុងណាគេបដិញឲ្យនៅស្រែហើយគាត់មានចិត្តធ្វើស្រែណាមានណាពតវាយស្រែដូចគោអញ្ចឹងខ្ញុំឃើញតលព្រៃហ្មងហើយខ្ញុំជាអ្នកក្រុងប្រសិទ្ធនោះប៉ិនក្រុងប្រសិទ្ធនោះខ្ញុំមានអ្នកមន្ត្រីរាជការណាឪពុកខ្ញុំគាត់មានមន្ត្រីរាជការម្ដាយខ្ញុំក៏មានមន្ត្រីរាជការណាជាអ្នកចំការណាប៉ុន្តែខ្ញុំទៅនៅកំពង់សោមនៅចការលើហ្នឹងចការលើកំពង់សោមឪពុកខ្ញុំគាត់ដាំស្ពៃគាត់ដាំពោគាត់ហើយឪពុកខ្ញុំគាត់ដាំស្ពៃគេហៅអាស្ពៃជើងទាស្ពៃជើងទានោះបងប្អូនណាគាត់មានដាំតិចទេគាត់ដាំ100រងឯបាននោះហើយអត់មានទឹកស្រោចទេជីកដងហើយម្លែកគាត់ហ្នឹងគាត់ចោះតូនដងខោនោះប្រហែលជា5 6កាំទៅដងទឹកដងហ្នឹងយកមកស្រោចស្ពៃរាប់រយរងបងប្អូនពុកខ្ញុំគាត់បកែណាអ្នកធ្វើសការហើយស្ពៃនោះគាត់យកអាកូនត្រីនៅកំពង់សោមហ្នឹងគេសម្បូរអ្នកចាប់អ្នករស់ស៊ីមានទូករស់ស៊ីកងចាប់ត្រីចាប់អីហ្នឹងអញ្ចឹងគេដួសអាកូនត្រីហ្នឹងយកមកធ្វើជីពុកខ្ញុំគាត់ទៅទិញអាហ្នឹងយកមកត្រាំស្អុយអាហ្នឹងប៉ិនស្រោចស្ពៃបងប្អូនណាស្ពៃឲ្យតែដាំចាប់ជើងហើយត្រាំអាកូនត្រីហ្នឹងយកមកស្រោចឡើងត្រុលភ្លៀងខ្មៅងឹតអាជីកូនត្រីហ្នឹងខ្ញុំនៅចាំមកទល់ឥឡូវហើយឪពុកខ្ញុំគាត់ដាំអាស្ពៃជើងទាហ្នឹងហើយគាត់ជ្រក់ពេលដែលកាត់យកមកជ្រក់ម្ដាយខ្ញុំគាត់បកែណាជ្រក់ហ្នឹងជ្រក់ស្ពៃអាជ្រក់ស្ពៃហ្នឹងគាត់ជ្រក់ម្ដង20ពេងឯណោះពេងប្រប៉ាន់ណាណៃហើយនិយាយពីកាលណាជ្រក់ហើយព្រាមថាដល់ល្មមហូបហើយចិននៅកំពង់សោមមកយកអស់មកយកទៅនឹងអស់និយាយពីលុយខ្ញុំចាំច្បាស់លុយគោដូចអាចភេប៉ុន្តែបងប្អូនណោមកដុំឆ្នាំ72 73អីនោះបងប្អូនប្រទេសយើងរៀងគោះអង្គើចាប់ដើមច្បាំងគ្នាហើយឪពុកខ្ញុំម្ដាយខ្ញុំរលុយបានខ្លាំងណាស់លុយចំនួនហ្នឹងអាលុយរូបកោលុយរូបទូងក្អមហើយខ្ញុំចាយពេញដៃខ្ញុំនៅក្មេងនោះដល់ពេលហើយអាពតចូលមកលុយហ្នឹងបងប្អូនអើយពុកខ្ញុំគាត់ខ្ចប់ទៅនិយាយពីលុយប្រមាណបាវយកតអាពតមានចាយវាហើយពុកខ្ញុំគាត់កប់ចោលនៅកំពង់សោមហ្នឹងក៏ច្រើនដែរហើយក៏បាត់ទីតាំងលេងស្គាល់អស់មិនដឹងទៅណាប៉ុន្តែយកធ្វើអីលុយហ្នឹងគាត់គេលេងចាយហើយតែសួស្ដីលោកក៏សុខមុននេះសួស្ដីពេជ្រពុនរេយូសអ្នកថ្មីសួស្ដី Brianសួស្តីបុផាសុកដល់វៃឡើងថ្ងៃនេះនិយាយពីរឿងទុកលំបាក់3ឆ្នាំ8ខែ20ថ្ងៃតើយើងទុកលំបាក់ហ្នឹងដោយសារអីហើយផ្ដើមកំណត់ទៅចេញមកពីណាមកយើងសរុបមកវិញនេះបងប្អូនផ្ដើមកំណត់ចេញមកពីបណ្ឌិតដែលទៅរៀនពីស្រុកបរាណត្រឡប់មកវិញមកដឹកនាំខ្មែរស្រាប់ខ្មែរទាំងអស់មានប៉ុលពតអ៊ីសរីឃឿនសំផនអេអស់នឹងមកហើយបងប្អូនណាបងប្អូនជឿដែរការជំនន់នឹងកងទ័ពលិនណុលមានអាមេរិកនៅពីក្រោយខ្នងកងទ័ពខ្មែរក្រហម
ខ្ញុំមិនដឹងច្បាស់ទេប៉ុន្តែខ្ញុំដឹងសពេចសពលថាដូចជាមានចិនមកពីក្រោយខ្នងគេចាក់ខ្មែរខ្មែរជួលគ្នាបងប្អូននេះជារឿងភូមិសាស្ត្រនយោបាយនេះបងប្អូនដែលយើងត្រូវប្រុងប្រយ័ត្នអាហ្នឹងគេយកជុំមកលៀបមុខយើងឲ្យយើងជួលគ្នាហើយយើងស្គាល់គ្នាតើតបលន់នៅឲ្យតបខ្មែរក៏ហោខ្មែរតែមួយណាខ្មែរដូចគ្នាតើប៉ុន្តែអ្នកនៅពីក្រោយខ្នងផ្សេងគ្នាគេចាក់យើងឲ្យជួលគ្នាបងប្អូនវាពាក់ព័ន្ធនឹងភូមិសាស្ត្រនយោបាយអញ្ចឹងនេះខ្ញុំនិយាយនេះដើម្បីកុំឲ្យខ្មែរយើងដើរជន់អាដានចាស់ហ្នឹងបងអើឥឡូវនេះបងប្អូននេះយើងមានសន្តិភាពយើងមានការអភិវឌ្ឍចូលឆ្នាំនេះយើងសប្បាយពីប្រទេសប៉ុន្តែមានអាមក្រុងវាកំពុងតែគោយើងវាប្រមាថប្រទេសយើងវាកំពុងរលបិចគ្រប់ទាំងអស់ដើម្បីផ្ដួលបំផ្លាញសន្តិភាពដែលយើងមានតែយើងសុខចិត្តដែរបងប្អូនណាកុំចង់លែងសើចអសោះអាសន្យាឲ្យអាយើងមាននៅដៃអាគេសន្យាហ្នឹងយើងធ្លាប់រងគ្រោះហើយតាអញ្ចឹងឯងយើងខំកការពារអសន្តិភាពដែលយើងមានហ្នឹងកុំឲ្យវាធ្លាក់ខ្លួនម្ដងទៀតប្រយ័ត្នអាកន្លែងហ្នឹងបងប្អូនណាអារាំងស៊ីហ្នឹងវាក៏បណ្ឌិតប្រាំងដែរហើយអ្នកដែលមកកាន់កាប់3ឆ្នាំ8ខែ20ថ្ងៃហ្នឹងມັນសិតតែបណ្ឌិតប្រាំងប៉ុលពួតអៀងសារីខៀវសំភួននួនជៀនអីណាសុនសេនអីណាទាំងអស់ហ្នឹងសិតតែបណ្ឌិតប្រាំងហ្នឹងត្រឡប់មកវិញលាងខ្មែរអីចង់ផុតពូជអាឡូបងប្អូនអាឡូយើងនិយាយដល់កន្លែងហ្នឹងយើងចប់មួយវគ្គពី75ពីថ្ងៃ17មេសា75ដល់79យើងឆ្លៃកន្លែងហ្នឹងងាកមកនិយាយ7មករា79រងណាតើអ្នកណាមកជួយយើងអ្នកណាមកបញ្ឈប់ការកាត់សម្លាប់លោកសុខណែកាលពី3ឆ្នាំ8ខែ20ថ្ងៃអ្នកណាមកធ្វើឲ្យយើងមានស្លៀកមានពាក់អ្នកណាធ្វើឲ្យយើងមានសេរីភាពដើរហើរអ្នកណាធ្វើឲ្យយើងមានម៉ូតូជីមានឡានជីមិនទាន់សោះថ្ងៃយើងនិយាយទៅណាក៏ដោយថា23ដុល្លារអីណាអីណីអាក្រមប្រឆាំងវិញនិយាយប៉ុន្តែវាផ្ដើមចេញពី7មករាទៅយើងមានថ្ងៃនេះមានក៏អាចស្លៀកពាក់សមរម្យយើងរំសបាយចូលឆ្នាំ3-4ថ្ងៃនេះវាផ្ដើមចេញពី7មករា79ការកាត់សម្លាប់3ឆ្នាំ8ខែ20ថ្ងៃផ្ដើមចេញពី17មេសា75ដើមហេតុ17មេសា75រហូតដល់79រយៈពេលហ្នឹងមានការកាត់សម្លាប់តែឯក្រោយមកដោយសារ7មករាយើងមានថ្ងៃនេះតែដោយសារណាទេវតាដើរដីបងប្អូនយើងត្រូវហ៊ានទទួលស្គាល់ការពិតប្រវត្តិសាស្ត្រខ្មែរយើងទៅកន្លែងទៅចេះទៅចង់ហ្នឹងបងប្អូនណាបងសុភាខ្លាកំណាច់លោកបញ្ញរិទ្ធមិនហ្នឹង
កុំអើក្រុមមកក្រុមទីនោះវានិយាយបំភ្លីចេញចុះពេលមករាហ្នឹងអីណាយើងមិនហ៊ានយើងក៏មិនខ្លាចថា7មករាវៀតណាមចូលមករំដោះយើងមិនទៅនិយាយថាមិនថាគ្មានទេណាយើងវៀតណាមមករំដោះមកវាយខ្មែរក៏មែនប៉ុន្តែយើងឲ្យយើងធ្វើម៉េចជំនាន់នោះយើងមានកម្លាំងដឹកនាំដោយសម្ដេចហ៊ុនសែនសម្ដេចជាស៊ីសម្ដេចហ៊ុនសំរិនបង្កើតជារណសិរ្សមានកម្លាំងតែយើងអត់សម្ភារៈអត់តភ្លើងអត់ស្បៀងហើយធម្មតាធ្វើសង្គ្រាមវាត្រូវការស្បៀងធ្វើអីធ្វើអីសង្គ្រាមធ្វើបាក់ធ្វើសឹកនឹងបាក់ធ្វើសឹកនឹងបាយធ្វើស្រែនឹងទឹកធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយអញ្ចឹងយើងត្រូវការពឹងគេពឹងវៀតណាមមាននៅឈៀមឈៀមហ្នឹងវៀតណាមគេវាយរំលោភចូលមកទឹកដីយើងដោយបំពានទេយើងទៅពឹងគេបងប្អូនអានេះវាជាការពិតដែលយើងមិនអាចប្រកែកបានយើងទៅពឹងគេពេលដែលវៀតណាមចូលមកការកាប់សម្លាប់នៅកម្ពុជា3ឆ្នាំ8ខែឈប់ទេឈប់ប្រជាជនមានសិទ្ធិទេមានប្រជាជនមកស្លៀកពាក់ឡើយល្អហើយល្អប្រជាជនមានសេរីភាពដើរហើរបង្កកានផលខ្លួនឯងការជំនាន់នឹងចាប់ផ្ដើមវិចិត្រ9មកធ្វើការធ្វើស្រែប្រវាស់ដៃបងប្អូនហេតុអីក៏រដ្ឋាភិបាលជំនាន់79ហ្នឹងគាត់ដាក់នយោបាយធ្វើស្រែប្រមូលផលប្រវាស់ដៃគ្នាសាមគ្គីគ្នាចែកគ្នាបងប្អូនជំនាន់នោះវាមានប្រជាជនខ្លះគាត់អត់គោកបីអ្នកខ្លះមានតាមគល់អត់គោអ្នកខ្លះមានគោមួយហៀងអ្នកខ្លះមានរទេះអត់រោះដល់ពេលអញ្ចឹងរដ្ឋាភិបាលក្រោយពីរំដោះបាន7មករាមកបង្កបង្កើនផលសាមគ្គីប្រវាស់ដៃគ្នាបងប្អូនហើយក្រុមសាមគ្គីអរគុណបងបងតាមទៀតក្រុមសាមគ្គីយើងអត់គោអត់រោះយើងមានកម្លាំងតែទៅជួយធ្វើគេដល់យើងធ្វើគេហើយគេមកត្រឡប់មកជួយធ្វើយើងវិញហើយសុបាយបងប្អូនបែកពី79ព្រមយើងមានសុបាយស្អីថាវាបបោហោហៀរទេបងប្អូនខ្វះមុខខ្វះក្រោយដូចគ្នាប៉ុន្តែ3ឆ្នាំ8ខែយើងមហាសែនលំបាក់វេទនាដល់ពេលយើងបានមកគាត់ថាហូបឆ្អែតយើងបានដើរហើរសេរីហ្នឹងអាហ្នឹងយើងសុបាយហើយតែបើប្រៀបធៀបមកប្រទេសគេអត់សង្គ្រាមអាហ្នឹងជាការទុកលំបាក់មិនគេទេអាពី79ហ្នឹងមកបងប្អូនមានចាក់ផ្ដៅពី0មកនេះក្រោម0បងប្អូនអាពួតបំផ្លាញប្រទេសខ្មែរឡើងក្រោម0ហើយឥឡូវយើងបានប៉ានេះមានគេមកដើមគេថាគេនឹងរក្សាហាជាតិគេថាគេនឹងអ្នកប្រជាធិបតេយ្យហើយការយើងលំបាក់មុខអាចោមរាយនឹងវានយណាបងប្អូនបាយសួរឲ្យការអញលំបាក់ការអញវេទនាអញងើបមកអត់ឃ្លានតស៊ូរំដោះប្រទេសជាតិពីរបបខ្មែរក្រហមវាពិឃាតសម្រាប់ពងតែសម្រាប់គេមកជួយយើងតើអារាំងស៊ីវានៅណាអាក្រមប្រជាធិបតេយ្យតែក្តីក្តីវានៅណាពួកអាមរាយខោកឯនៅណាចុះឡើងឲ្យមកចង់បានស្រួលស្រួលហ្នឹងបងប្អូនយើងបានប៉ុណ្ណេះហើយយើងកសាងបានប៉ុណ្ណេះហើយយើងមានសន្តិភាពមានការវិវត្តប្រទេសយើងសុបាយប៉ុណ្ណេះឡូវបងប្អូនមានអីសក្តិកម្មពិត3ឆ្នាំ
ចូលឆ្នាំ4ថ្ងៃនេះបងប្អូនមើលសបាយប៉ុន្មានប្រជាជនគាត់ងើបឡើងទេសចរងើបឡើងឡើងសក្តិស្រាំពេញប្រទេសហើយឡើយហ្នឹងយើងបានប៉ុណ្្នឹងហើយវាអីវាមកនិយាយចែងនិយាយចរសន្តិភាពធ្នូខ្មោចវាមកព្រមកំតិចអីណាផ្ដួលអីណាឲ្យវាធ្វើសាច់ចិត្តទៅបងប្អូនអត់ថាពួកនេះឲ្យវានៅក្រៅរបងរហូតឲ្យវានៅធ្វើស្កែក្រៅរបង7សណ្ដានវានៅហ្នឹងទៅកុំអស់ចូលសោះឥឡូវយើងនិយាយរបៀបកបៃលេងបងប្អូនតោះឥឡូវយើងនិយាយរបៀបកបៃលេងមួយ3ឆ្នាំ8ខែ20ថ្ងៃអានឹងវាចិត្ត4ខែ4ឆ្នាំបងប្អូន3ឆ្នាំ8ខែថា4ឆ្នាំ4ឆ្នាំចុះកបិលមហាព្រំនឹងកូនស្រីនៅឯណាទេវតាមានព្រះទឹកស្អីក៏ទឹកទាំងអស់ចាំមិនអពតនឹងក៏ខ្លាចត្រងចប់ឬក៏ខ្លាចគល់អីអពតណាលោកកបិលមហាព្រំចុះកន្តែវណ្ណាទឹកទាំងអស់ចុះអល់អពតឆេះខអស់មិនទាំងអស់3ឆ្នាំ8ខែទៅណយណាតែលំឆែកបាននិយាយចឹងទេវណ្ណាខ្លាចត្បូងចប់ខ្លាចគួរអីដែរអើបងខ្ញុំវាឌឺដល់ទេវណ្ណាទេប៉ុនណាខំបានទេវណ្ណាដល់ដីណាបើសង្ឃឹមទេវណ្ណាលើមេឃហ្នឹងចប់បដោខ្នែកក៏បានមហាព្រំអត់ឲ្យកូនស្រីចុះមកផងខ្លាចទ្រោមចោមដល់ឲ្យទៅណាវិញ3ឆ្នាំ8ខែ20ថ្ងៃអត់មានឃើញពនាងនេះពនាងនោះចុះមកគ្រប់គ្រងអីសោះខ្លាចអាពួតជាងខ្លាទេវតាអញ្ចឹងនេះខំបានទេវតាដល់ដីណាទេវតាសម្ដេចតេជោទេវតាហេងចម្រិនទេវតាសម្ដេចជាសៀមណាខំអីក្បាលមហាព្រំអត់មានបានឲ្យកូនស្រីចុះមកឆ្នាំ2024នេះទេហើយមកដល់ហើយសោយឯណាសាកោ3ទៀតអីច្រៃអាក្រក់ម៉េចអូអូហើយវាយទេវតាគេមិនសោកគេមិនសោកគ្រប់ត្រួតខ្ញុំទេបងប្អូនខ្ញុំវាយទេវតាខ្ញុំនិយាយតែការពិតតាខ្ញុំមានចងល់ខ្ញុំចង់សួរ3ឆ្នាំ8ខែកបិលមហាព្រំនៅឯណាហេតុអីក៏មិនឲ្យកូនស្រីចុះមកកាន់ទឹកនឹងអស់មកអើតាមពពកមកទាំងអល់អាពួតឲ្យឆេះខអស់ទៅចប់ហ៎អត់ទៅនៅលើមេឃនឹងអត់ឲ្យកូនស្រីចុះមកឯងវេទនាចង់ងប់មីផុតពូជខំបានទេវតាដើរដីសម្ដេចហ៊ុនសែននេះមិនចប់ហើយអញ្ចឹងយើងមិនអាចបំភ្លេចបានទេវតា7មករាហើយឥឡូវនឹងទេវតានឹងណាទេវតា7មករានៅឯណាឥឡូវនេះគណៈបកប្រជាជនរូបឡូហ្គោរូបទេវតាអាណាក់ណាក៏ដោយគូទៅរូបទេវតាទៅអាហ្នឹងឯងទេវតាសង្គ្រោះជីវិតយើងទេវតាជួយយើងកុំសង្ឃឹមទេវតាកូនក្បាលមហាព្រំពេកអត់កើតទេឯងវាអសន់គ្មានអើតាមពពកមកអើតឯងតិចខ្លាចត្បូងចប់ខ្លាចគល់អាស័យមិនខ្មែរក្រហមមានអី
ដឹងប្រកើបនោះណាក្បាលមហាព្រំអើបងទេវតាអត់ហ៊ានចុះមកខ្លាចអពួតខ្លាចអពួតហ្នឹងអពួតមិនស្គាល់ទេវតាណាចាប់លោកសឹកឯងឲ្យឆ្លៀកខោគាត់គ្នាហ្នឹងលោកវត្តខ្ញុំចាប់សឹកឲ្យធ្វើស្រែមានអពួតអើបងជើងខំបានទេវតាដើរដីទេអីចប់ហើយគុណបំណាច់ទាំងអស់ដោយសារទេវតាដើរដី7មករាអាលោកគាត់នៅមានជីវិតដល់ហើយតាមើលទៅហូតទេវតាណាទៀតប្រទេសគេបានស្រួលបានបញ្ជូនកូនមកហើយក្បិលមហាព្រំខូចម៉ែក្បិលមហាព្រំឯងហ្នឹងបញ្ជូនកូនមកនឹងដោយសារ7មករាទេទេវតា7មករាទេហើយបាននិយាយពីមហិទ្ធិឫទ្ធិអំណាចនោះសិនតែចំណៃទឹកព្រែកទឹកចង្អុលឆេះទេវតាអូនបើឯងវាទានាចង់ផុតពូជទេវតាក្បាលមហាព្រំធំដឹងអត់មានបញ្ជូនកូនស្រីណាចុះមកបន្តិចខំមកបានទេវតាដើរដីទេមិនចប់ហើយអូនបងអង្គចាំលីមានសន្តិការថាបើទេវតាចង់សោយសាច់ឆ្លុះហោះទៅរកខ្លួនឯងទៅហ่าសោយអត់ឡយទៀនអាខ្លួនទេវតាតែទេវតាដើរដីទេវតាដើរដីគាត់នៅរស់នៅឡើយតាទេវតាដើរដីសម្ដេចហ៊ុនសែនគាត់អត់ហូបសាច់ឆ្លុះសាច់អីណាទេគាត់ហូបតែសឡងគោទេទេវតា7មករាហូបតែសឡងគោមជូរសឹកខ្លាំងទេឯងឃើញប្រទេសជាតិរៀងងើបតិចតួចប្រជាជនរួចពីកូវីដមកវេទនាទាំងងប់ឥឡូវហ្នឹងបានរៀងងើបតិចតួចមានចំណូលអីចូលតិចតួចឯងចុះមកឯណាសោយសារងៀតឆ្លុះអីអីក៏ម៉ែអាខ្លួនទេវតាអើសួស្តីអង្គាអូរទេសយកមនុស្សជួរស់ជំនួសកបីគោអាគិតកសំឡុតសោះណាយកមនុស្សទៅជំនួសកបីហើយកបីគោខ្វាយវាយទៀតអីអត់ឲ្យស៊ីឆ្អែតឲ្យយកមនុស្សទៅអោសទេហ្នឹងងប់ហើយគាត់អោសមិនរួចហើយពាត់ខ្សែតៃគេវាយដូចគោអញ្ញាអញទេវតាបបិលមហាព្រំនោះណាពេលនោះមើលខ្ញុំសួរដូចឆោតណាលោកបបិលមហាព្រំណោះណាពេលនោះហើយបាននិយាយពីសិទ្ធិអំណាចនោះសាររបស់ទឹកទាំងអស់ចឹងបានសរុបមកវិញបញ្ជាក់ថាទេវតាក្បិលមហាព្រំខ្លាចអពួតខ្លាចត្បូងចបខ្លាចកុលស័យពិនពិនអបូនខំបានទេវតាដើរដីទេអីកុំអីកម្ពុជាយើងមិនដឹកបានដល់ណាទេបើមកឥឡូវអាកើតណាគេហេតុចែកគ្នាយកដល់អស់ដោយសារខ្មែរយើងសម្រាប់ខ្មែរយើងទល់ដល់អស់បងប្អូនបងប្អូនជឿយ៉ាងហ្នឹងឥឡូវបើកាលជំនាន់នោះប្រជាជនខ្មែរយើងមានប្រមាណ
7លាន8លានអ្នកហ្នឹងអស់ហើយអាពតដឹកនាំតែ3ឆ្នាំ8ខែចិត្ត3លានអ្នកបងប្អូនមើលសម្លាញ់មើលតែ3ឆ្នាំ8ខែទេចូលបណ្ដោយឲ្យនៅ5ឆ្នាំអីទៀតមិនចប់ហើយហើយដីខ្មែរយើងនៅណាគេណាយូគេហែកចែកគ្នាលេចខ្លះកើតខ្លះហ្នឹងហើយដោយសារទេវតាដើរដីសម្ដែងទៅជោនេះ7មករាទេវតា7មករាទៅទឹកដីយើងនៅអដែលដែលពួកវាកំពុងតែចោតវាបាត់ទៅនេះបាត់ទៅនោះហាបំពេញលានអ្នកពតសម្រាប់3លានអ្នកនៅសល់4លានអ្នកបន្តសល់ក្រៅប្រហែលហើយ17លានអ្នកកើនប្រហែល13លានដោយសារទេវតាណាអ្នកប្រុសទេវតាគណៈបកប្រជាជនទេវតា7មករាទេវតាសម្ដេចតេជោទេវតាដើរដីអត់មានក្បាលមហាព្រំណាមកជួយទេអត់ទេតរះរងវិញហើយទេវតាគណៈបកប្រជាជនកំពុងដឹកនាំប្រទេសមានការអភិវឌ្ឍនិងការរីកចម្រើនមានសន្តិភាពរយៈពេលយូរអង្វែងគ្មានអ្នកណាមកផ្ដួលបានទេវតាគណៈបកប្រជាជនមានកម្លាំងពេកមានសមត្ថភាពប្រទេសកម្ពុជាឲ្យអ្នកអត់សមត្ថភាពមកដឹកនាំមកបងប្អូនមើលមកយើងមានប្រវត្តិយើងតាប្រវត្តិសាស្ត្រយើងតាសម្ដេចតាបានប្រមាណឆ្នាំពលលោកម៉ុលប្រមាណឆ្នាំពលពួតប្រមាណឆ្នាំខ្លីខ្លីបងប្អូនមេតាគណៈបកប្រជាជនរដ្ឋកម្ពុជានេះណាដឹកនាំបានយូរអង្វែង46ឆ្នាំហើយអញ្ចឹងអតិពលទេវតាគណៈបកប្រជាជនអតិពលទេវតា7មករាទើបមានសមត្ថភាពរក្សាសន្តិភាពនេះបានយូរអង្វែងអញ្ចឹងកុំចង់ដូរអីសោះដូរទៅណាប្រយ័ត្នម្ដងទៀតតែហេតុម្ដងទៀតចាប់ហើយម្ដងនេះងប់ដល់អស់ខាងកើតគេយកពាក់កណ្ដាលតែយកពាក់កណ្ដាលបាត់កម្ពុជាចឹងគ្មានអីទេបងប្អូនសរុបមកវិញនេះទេវតាលើមេឃមិនសូវជួយយើងមកទេទេវតាក្នុងក្រុមទេទេវតាដើរដីនេះយើងមានផុសតាំងពុតចំនួនពលពត3ឆ្នាំ8ខែ20ថ្ងៃក្បិលមហាព្រំមានបញ្ជូនកូនណាឲ្យមកជួយយើងអត់ផងខ្លាចបងជាប់ខ្លាចកលអស្ីមានអាទេវតាដើរដីសម្ដេចតេជោនោះគាត់ជួយនោះបានរួចជីវិតពីយមរាជព្រោះដល់ទេវតាក្បិលមហាព្រំឆៃសារបស់ទឹកទៅខ្លាចយមរាជប៉ុលពតទេវតាដើរដេញបាច់តែជួគាត់មានខ្លាចអាយមរាជប៉ុលពតណាមករាំងអាពតរត់ចេញអស់កសាងប្រទេសបានជោគជ័យបានរីកចម្រើនមានសន្តិភាពបន្តសពថ្ងៃអញ្ចឹងទេវតា7មករានៅសង្ឃោរបុកបងអូនអ្នកណាបំភ្លេចទេវតា7មករាសាពួកអនុញោមនិយាយចឹងពួកអខោកទៀតពួកអប្រែកយ៉ាងណាមែនអីបងប្អូនគុំដល់ចុះថ្ងៃនេះខ្លីសុខសប្បាយទាំងអស់គ្នាបងប្អូនចូលឆ្នាំរួចរាល់ត្រឡប់មកចូលការងារវិញបងប្អូនណាអត់មានឯណាខលគេឈឺឯណាអត់ទេចូលធ្វើការតាមទ្រួលឆ្នៃបណ្ឌិតឲ្យខុសពីមុនអ្វីដែលអវិជ្ជមានខ្លះ
ត្រូវកែតម្រូវឲ្យមករកផ្លូវវិជ្ជមានកសាងប្រទេសជួយគ្នាបងប្អូនកុំជួយបំផ្លាញកុំជួយធ្វើឲ្យគណៈបព្វជិជនបាក់ស្រុតដូចសោះ